បាទជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់បាទមានបងប្អូនណាដែលត្រូវការសារ៉ាងបូមសម្រាប់កែច្នៃបាទខ្ញុំបាទមានសារ៉ាងបូមទៅជុះជុះលក់បាទមួយទឹកមួយទឹកអាហ្នឹងសម្រាប់បងប្អូនយកទៅកែបាទរុញបុកអណ្ដូងឬក៏រុញជាលក្ខណៈប៉ែននំបញ្ចុកហើយនឹងយើងត្រូវធ្វើជាត្រាក់ទ័របាទត្រាក់ទ័រមួយទឹកមួយទឹករបស់ជប៉ុនហ្នឹងគឺអត់មានប៉ែលមានអីគឺយកយកបូមហ្នឹងទៅដាក់សម្រាប់រុញប៉ែលនឹងបានលើកចុះលើកឡើងបានហើយចង់លើកផាលក៏បានបាទមានបូមលើកផាលនឹង2គ្រាប់ហើយនឹងអឺបូមលើកប៉ែលនឹង2គ្រាប់បាទអាហ្នឹងគឺប្រភេទរុនធំរុនធំហ្នឹងយើងលើកបានលឿនយើងលើកចុះឡើងបានលឿនបាទតម្លៃទៀបទៀបបាទបងប្អូនណាមានបងប្អូនណាគាត់មានតម្រូវការបាទតាក់ទងមកបានបាទលេខទូរស័ព្ទខ្ញុំបាទគឺដាក់នៅខាងលើហ្នឹងឯងអាហ្នឹងមានតយោបាទមានតយោជាប់ក្នុងខ្លួនវាស្រេចលាក់គោវានៅគឺនៅនឹងស្រេចបាទស្អាតស្អាតបូមនឹងស្អាតស្អាតបាទអត់មានលិចមានជ្រាបអីទេអានឹងគឺបូមស្អាតស្អាតបាទតម្លៃសមរម្យបាទតម្លៃសមរម្យមានបងប្អូនណាយកទៅកែច្នៃដាក់អីក៏បានដែរតាមតម្រូវការបងប្អូនចង់បានបាទចង់ដាក់ចង់រុញអីក៏បានបាទចង់លើកអីក៏បានប្រភេទហ្នឹងគឺយើងធ្វើប្រដាប់ពុះអស់ក៏បានបាទពុះអស់ហើយនឹងប្រដាប់រួយនំបញ្ចុកឬក៏ប្រដាប់រុញរបស់របរអីមួយរៀងធ្ងន់គឺយើងដាក់បានហើយបាទហ្នឹងបាទយើងប្រើតែយើងទិញតែក្បាលបូមមួយទៀតមកគឺវិជាវាបានហើយដៃវិជាដៃអីបាទប្រភេទពួកហ្នឹងគឺវាមានខ្លីហើយនឹងវែងបាទអាហ្នឹងគឺគិតជាប្រវែងវាគឺ6ទឹក7ទឹកបាទ6ទឹក7ទឹក4ទឹកបាទអាហ្នឹងមាន3ខ្នាតបាទចង់បានវែងជាងហ្នឹងក៏មានបាទវែងជាងហ្នឹង8ទឹកអាហ្នឹងយើងដកដែរបាន1ម៉ែត្រលើសបាទបងប្អូនមានអត្រាអាពួកអត្រាមួយទឹកមួយទឹកស្រុកគេហ្នឹងយើងអត់មានប៉ែលគឺដាក់ហ្នឹងត្រូវហ្មងបាទត្រូវលើកលឿនបាទ60 40 60អីក៏ដាក់បានដែរបាទបូមហ្នឹងត្រូវបាទខ្ញុំបាទគូស្រាប់អត់មានអីច្រើនទេបាទមានតែប៉ុណ្្នឹងឯងអរគុណច្រើនបាទ។